ងរងចាំជាយូរមកហើយពីសំណាក់អ្នកគ្រប់ត្រឥឡូវនេះបានមកដល់ហើយគឺបត Lamborghini របស់កម្ពុជាតារា K-pop Galaxy នាវត្រាកញ្ញាតំច័ន្ទសីមាដែលបានផលិតរួចរាល់នៅប៉ុន្មាននាទីមុននេះជាមួយគ្នានេះដែរផលិតកម្មបានបញ្ចេញ trailer ខ្លីមួយបង្ហាញពីចំណុចគួរឲ្យចាប់អារម្មណ៍បំផុតដែលអ្នកដឹកនាំសម្ដែងបានយករថយន្តទំនើបដូចជា Lamborghini McLaren Rolls Royce មកដឹកចំបាំងឲ្យគោស៊ីចំណែកគោវិញត្រូវបានថែទាំដោយស្រីស្អាតស្អាតជាច្រើនហើយផឹកស្រាក្រហមខ្លាំងសុទ្ធតែស្រីសាម៉ុន Lamborghini អាចនិយាយបានថាជាបទចម្រៀងយុវវ័យសម័យថ្មីបែប High Soul High Class លំដាប់អភិជនត្បិតអីខ្លឹមសារនៃបទចម្រៀងបាននិយាយពីស្នេហាយុវវ័យនិយមតែរយន្តទំនើបទំនើបដែលលេងហ៊ឺហាញ៉ែស្រីស្អាតមិនខ្វល់ពីការចំណាយអ្វីទាំងអស់អាចនិយាយបានថាជាគំនិតច្នៃប្រឌិតថ្មីរបស់អ្នកដឹកនាំសម្ដែងបញ្ចូលសាច់រឿងទាំងនោះដើម្បីឆក់យកការចាប់អារម្មណ៍របស់អ្នកគាំទ្រយ៉ាងណាក្ដី Full MV បត Lamborghini នៅមិនទាន់ដឹងថាមានភាពអស្ចារ្យកម្រិតណាទេប៉ុន្តែតាមការបង្ហើបពី Galaxy បានឲ្យដឹងថានឹងបញ្ចេញ Full MV ប្រហែលថ្ងៃខាងមុខនេះហើយមហាជនបានដាក់ក្តីរំពឹងយ៉ាងមុតមមថាបត Lamborghini នេះនឹងផ្ទុះការគាំទ្រភ្លុទឹកភ្លុដីមិនចាញ់បត Are You Okay ឡើយនេះខ្ញុំសុជាតាពីកម្មវិធី 60 Bus